បាទជំរាបសួរពុកម៉ែបងបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយចង់ចែករំលែកជូនពុកម៉ែបងប្អូនអរគ្នារបៀបមានណាឡានដែលយើងយកទៅបោកពុះលាងម៉ាស៊ីនហើយកន្លែងដែលបោកពុះលាងម៉ាស៊ីនហ្នឹងគឺគាត់តែអត់មានចំណេះដឹងនឹងជំនាញគាត់យកជ្រះរੂខូចអាស្លាប់ប៉ងរបស់យើងលើហ្នឹងបងប្អូនហើយអញ្ចឹងពុកម៉ែបងប្អូនថាតើត្រូវធ្វើម៉េចដើម្បីឲ្យអាស្លាប់ប៉ងលើហ្នឹងបានស្អាតវិញអញ្ចឹងវិធីសាស្ត្ររបស់ខ្ញុំគឺឲ្យបងប្អូនយកដងឡាមកៅពុកម៉ត់ឲ្យបងប្អូនប្រើឡាមថ្មីមកឲ្យបងប្អូនអាចទាញចាស់អញ្ចឹងគឺប្រសិទ្ធភាពបងប្អូនទៅណាអញ្ចឹងបងប្អូនកៅឬពុកម៉ត់អញ្ចឹងដើម្បីសម្អាតវាវិញអីគេតោះអញ្ចឹងបងប្អូនមកតាមឡានវីដេអូខ្ញុំបន្តិចមកទៅគេនេះគឺជាចំណេះដឹងថ្មីមួយទៀតដើម្បីជូនពុកម៉ែបងប្អូនតាមពិតទៅអាស្លាប់ពងលើនេះបងប្អូនទៅកន្លែងលៀងខ្លះអត់មានចំណេះដឹងនឹងជំនាញគឺគាត់ធ្វើឲ្យរបស់យើងខូចអញ្ចឹងបងប្អូនទៅធ្វើឲ្យខូចអញ្ចឹងដើម្បីកាយវាវិញអញ្ចឹងបងប្អូនត្រូវតែចេះមានណាគេបងប្អូនយកឡាមកៅពុកម៉ត់ហ្នឹងបងប្អូនយកមកកៅមកហើយអញ្ចឹងគឺបាត់អូខេ 100% បងប្អូនមើលមើលកន្លែងមិញបាត់ឲ្យឃើញនៅបងប្អូនទៅគេអញ្ចឹងនៅកន្លែងផ្សេងទៀតអញ្ចឹងតាមពិតស្លាប់ប៉ុងនេះខ្ញុំបញ្ជាក់ជូនបងប្អូនកន្លែងលៀងដែលគេចេះគេយកអាប៉ុងលៀងចានយើងទុនគេយកមកដោះគេមានយកជ្រះឬក៏យកអាដែកដោះឆ្នាំងខៀវនឹងយកមករុះទេបងប្អូនអើយទៅអញ្ចឹងគឺខ្ទេចស្លាប់ប៉ុងទេអោះអានេះដោយសារតែឡានខ្ញុំទិញមកពីគេណាបើសិនបើខ្ញុំអ្នកយកទៅបោកពូកលៀងម៉ាស៊ីនហើយកន្លែងបោកពូកលៀងម៉ាស៊ីនហ្នឹងគាត់ធ្វើឡានខ្ញុំខូចអញ្ចឹងគឺខ្ញុំប្តឹងតែម្ដងប៉ុន្តែឥឡូវនេះដំណោះស្រាយជូនពុកម៉ែបងប្អូនដែលថាវាហួសពេលទៅហើយមានណាអ្នកបោកពូកលៀងម៉ាស៊ីនហ្នឹងគឺគាត់អត់ចេះហើយគេគាត់ធ្វើឲ្យខូចស្លាប់ប៉ងរបស់ពុកម៉ែបងប្អូនអញ្ចឹងឥឡូវពុកម៉ែបងប្អូនធ្វើម៉េចដើម្បីឲ្យអាស្លាប់ប៉ងហ្នឹងស្អាតវិញចឹងវិធីសាស្ត្ររបស់ខ្ញុំគឺយកឡាមកៅពុកម៉ត់បងប្អូននេះបងប្អូនយកអាឡាមថ្មីបំផុតមិនតាន់ប្រើមកវាមុតចឹងបងប្អូនអ្នកឃើញនៅចឹងគឺចេញមកអស់ហើយបងប្អូនទៅគេស្អាតបាត់ហើយអូខេប៉ុន្តែនៅកន្លែងផ្សេងទៀតអញ្ចឹងខ្ញុំថតវីដេអូជូនពុកម៉ែបងប្អូនបានមិនតិចទេអូខេចឹងដើម្បីជួយតាមពិតអាមុខនេះខ្ញុំកៅបានឲ្យស្អាតច្រើនបងប្អូនទៅឥឡូវនៅសល់អាក្រោយនេះមិនតិចទេអញ្ចឹងខ្ញុំក៏ឆ្លៀតមកថតវីដេអូចែករំលែកសម្រាប់ពុកម៉ែបងប្អូននៅជំនិកលោកឡានដូចខ្ញុំឬក៏ពុកម៉ែបងប្អូននៅជំនិកជិះឡានហើយយកតបពុកលៀងម៉ាស៊ីនកន្លែងខុសអូខេកន្លែងដែលមានចំណេះដឹងនឹងជំនាញចឹងគាត់យកជ្រះរុះខូចស្លាប់ប៉ុងយើងលើនឹងអស់ហើយលិញបែកមកឡើងអាក្រក់មើលអញ្ចឹងឥឡូវដើម្បីស្ដារវាវិញចឹងបងប្អូនមានតែយកឡាមកៅពុកម៉ាត់ហ្នឹងបងប្អូនធ្វើដូចខ្ញុំមកនេះទៅឯងបងប្អូនចឹងគឺបងប្អូនកៅវាដាច់តែនឹងអស់លិញហ្នឹងទេចឹងគឺបានស្អាតតែម្ដងទេអូខេអរគុណច្រើនណាស់សម្រាប់ការតាមដានវីដេអូខ្លីរបស់ Take My Family 86លុយយន្តចឹងគឺពីលោកគ្រូខាន់នឹងធឿនគឺអត់មានលាក់លៀមអីទេមានអ្វីដែលថ្មីចេះអូខេនឹងចែករំលែកដើម្បីជាប្រយោជន៍ជូនពុកម៉ែបងប្អូនទាំងអស់គ្នាតែម្ដងទេនេះគឺជាចំណេះដឹងមួយដែលពុកម៉ែបងប្អូនអាចយកទៅអាប់ឡាយបានមានអនុវត្តបាននៅពេលដែលពុកម៉ែបងប្អូនជួបប្រទះករណីអញ្ចឹងចឹងឡាននេះដោយសារខ្ញុំតែងបន្តពីគេមកហើយគេបោកពុកមកធ្វើឲ្យខ្ទេចស្លាប់ពងលើនឹងអស់លិញអញ្ចឹងឥឡូវដើម្បីកែវាវិញមានតែរកដំណោះស្រាយរកវិធីអញ្ចឹងដំណោះស្រាយរបស់ខ្ញុំគឺខ្ញុំដាក់ជូនពុកម៉ែបងប្អូនហើយអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនតាមដានវីដេអូនេះគឺមានប្រយោជន៍អូខេអាចដោះស្រាយរាល់បញ្ហាដែលយើងជួបប្រទះ
អឺដូចដែលឡានដែលខ្ញុំទិញមកនេះអរគុណច្រើនណាស់គេជំរាបលាជួបគ្នាក្នុងវីដេអូថ្មីបន្តទៀតអរគុណ